ឥឡូវខ្ញុំសុំសួរចំណាប់អារម្មណ៍បន្តិចពេលដែលបងមកទិញនៅនេះតើបងមានអារម្មណ៍បែបណាដែរ ទីមួយឡានស្អាត បាទបង ធានាអត់បុកអត់កាត់ស្ងោដូរពណ៌ ប៉ុន្តែបងមើលឃើញជាក់ស្ដែង បាទ វិញ ឡានស្អាត OK ស្អាតតែសេវាកម្មល្អ OK មែន CEO ណាហី មែនទេបង មែនទេ បាទ So E CEO ប៉ុន្តែធ្វើការអីគេ sale បង អូខាង sale បាទស្តៀងស្តៀង CEO ដែរចុះបងខាងអីវិញ ខាងផ្លាកយីហោ អូខាងផ្លាកយីហោខាងធ្វើពាណិជ្ជកម្មបងបងឈ្មោះអី ច័ន្ទសុផានតារា បងតារាចុះចុះបង ចាប់ជាតិ បងសុជាតិបងអ្នកពេញហ៎ ញ៉ាំពេញ អូបាទអ្នកពេញប៉ក្បែរខ្ញុំដែរដឹងខ្ញុំនៅណាហ៎ នេះបងនៅបរិយនេះចិត្តមានភ្នំពេញហ៎ ហេស្រុកកំណើត អត់ដឹងហ៎ ស្គាល់តែ ខ្ញុំអ្នកខេត្តកដាលខ្ញុំអ្នកខេត្តកដាលបាទ ភ្នំពេញស្គាល់ OK បងហើយបងមានគ្រួសារហើយនៅ នៅបង នៅលាវហ្មង បាទ នៅលាវ នៅលាវ នេះលាវឯកន្លោះ លាវហ្នឹងកន្លោះដូចគ្នា អេលាវខុសពីកន្លោះ OK ចុះបងមានទេ នៅបង នៅមិនគ្នាបង បងប្អូន បងប្អូនបង្កើត បាទ បាទហើយបងមានបទពិសោធន៍ទិញឡាននៅពីមុន ធ្លាប់ទៅមើលឲ្យប្អូន អញ្ចឹងហ៎ បាទ OK ដឹងតែមិនមែនទិញនៅហ្នឹងឯង មែនទេ ឥឡូវខ្ញុំសុំសួរចំណាប់អារម្មណ៍បន្តិចថាពេលដែលបងមកទិញនៅនេះតើបងមានអារម្មណ៍បែបណាដែរ អឺទីមួយឡានស្អាត បាទបង ធានាអត់បុកអត់កាត់ស្ងោដូរពណ៌ ប៉ុន្តែបងមើលឃើញជាក់ស្ដែ បាទ ង ឡានស្អាត OK ស្អាត បាទ ស្អាត ហើយមានអីទៀតបងមានអីទៀត តែសេវាកម្មល្អ OK ចុះបងមិនដែរ ដូចគ្នាបងតាមដានយូរហើយ អេចុះថ្ងៃណាដល់វិញខ្លួនឯងអេមានគ្រួសារនៅបង នៅនៅ នៅដែរលាវទាំងពីរ បាទ ឥឡូវឲ្យខ្ញុំប្រកាសឲ្យហ៎ មើលអត់ទេ បងប្អូនណាយីខ្លាចគេបោកចាឥឡូវចង់បានរបៀបម៉េចមើលបងខ្លីៗមើលចង់បាននារីរបៀបម៉េច បាទ តែរកឯណាបរោះដែលដូចថាមានសមត្ថភាពមានចំណូលហើយមានឡានទៀតឯងមានន័យថាបានមកហើយយើងតិចហ្មងបាទឥឡូវចង់បានម៉េចបង fan អេហូតូច្រើនណាស់ណាមានអ្នកនៅដូចថានៅលាវមានអ្នកមិនទាន់មានគូដែរមើលឥឡូវចង់បានម៉េចបង มันស្អាតពេក មិនស្អាតពេក มันមានពេកសំខាន់ដល់តែគេចេះរកស៊ីចេះទុកដាក់ទៅបាន អញ្ចឹងហ៎ បាទ ចេះរកស៊ីហើយចេះទុកដាក់ទៀតបាទខ្មៅសខ្ពស់ទៀបអី មកល្មមមិនពោះពេកទេយើងទីទៀបតែយកពោះពេកអត់កើតទេ កូនកូនចិនកូនខ្មែរ ខ្មែរក៏បានដែរ អឺចឹងបងប្អូនលឺណាបាទបើថាបងប្អូននៅលាវដែរទេដូចថាអាចណាត់ជួបបងប្រុសបានបើថារោមឃើញទេមកអេអូតូមក OK ពុកម៉ែបងប្អូនអរគ្នានិយាយលេងទេបាទហើយឥឡូវនេះបងប្រុសអឺបានរថយន្តថ្មីហើយមានកម្រងថាទៅណាដែរចុងឆ្នាំនេះបាទ តើណាប មានទេ ងគាត់ណាជូន មានគិតកម្រងទេ អាចនឹងជូនម៉ាក់តាទៅដើរលេង អញ្ចឹងហ៎ឥឡូវបងប្អូនមើលឡានគាត់នេះមិញយើងឡែកនិយាយគ្នាភ្លេចមើលឡានបាទអានេះ06មែនទេបង 06 06បាទអូនិយាយពីថាខាងក្នុងដាក់ពូកមកស្អាតមែនទេពូកនេះហើយអង្គុយស្រួលខ្លួនណាបាទស្រួលខ្លួនតែប៉ុណ្ណេះមេឃភ្លៀងយ៉ាងណាក៏យើងលែងមាន ភ័យដែរ មានបារម្ភដែរដូចថាឥឡូវបងទៅញ៉ាំការគេណាភ្លៀងឯងពីមុនយើងអង្គុយចាំភ្លៀងសិន ចាំរាំងភ្លៀង បាទបើអត់រាំង នៅចាំតរាំង ហើយចាំទៅរើបើមិនស្រួលយើងវាយ pass app ហ្នឹងណាបង បាទ បាទឥឡូវអត់ទេភ្លៀងអីភ្លៀងអី ខ្លួនឯងហើយ ចេញពីញ៉ាំការភ្លៀងអីភ្លៀងអីដាក់ចូលតាឡាន ដល់ផ្ទះហើយ អត់ក្តៅទេបងណា បាទ បងចង់គិតថាយកឡានថ្មីនេះជូនអ្នកមានគុណទៅណាបង ហើយជូនគាត់ទៅដើរលេង បងមានមានកម្រងហ្នឹងហ៎ និយាយទៅសំខាន់លើគាត់គាត់ចង់ទៅណាចាំជូនគាត់ទៅណា អញ្ចឹងហ៎ បាទ ចុះបង ដូចគ្នាបង បាទឥឡូវពុកម៉ែបងប្អូនអរគ្នាចង់ដឹងថាតើមុននឹងបងទិញឡាននេះតើបងតស៊ូរបៀបម៉េចខ្លះមើលបងជួយបញ្ជាក់ប្រាប់ខ្ញុំ ធ្វើការហត់ដែរបងនាំសំបានលុយប៉ុណ្ណឹង ហត់ទេ បាទ មិនសមប៉ុន្មានឆ្នាំគិតថាកម្រងប៉ុន្មានឆ្នាំសួរត្រង់ទៅបង ដូចជា3 4ឆ្នាំដែរបងនាំ 3 4ឆ្នាំ បាទ តម្រាំបានឡានមួយណា បាទ ហើយថៃមិនបងចង់បានឡានព្រោះយើងអត់តមាន គាត់ថា គ្រួសារ យើងយកឡានទៅវាគ្រាន់បើយើងមិនត្រូវការទៅណាទៅណីវាសុវត្ថិភាព បាទបងប្អូនសំខាន់សុវត្ថិភាពបាទអញ្ចឹងពុកម៉ែបងប្អូនយើងបងប្រុសគាត់ចំណាយពេល3 4ឆ្នាំតម្រាំតែទិញឡានបានអញ្ចឹងពុកម៉ែបងប្អូនយើងកំតនអស់សង្ឃឹមតំតែចង់បានប្រឹងតិចទេបងណា បាទ ប្រឹងហើយមិនទៀត តើតាខំបងបើអត់ខំ ហើយសំ អត់បានទេសំផង OK បាទប្រឹងសន្សំបានបានណាបងប្អូនណា OK ឥឡូវចុងក្រោយបងមានអីផ្ដាំផ្ញើបងប្អូនយើងចង់បានឡានដែរ បាទបើជឿចង់បានឡានស្អាតធានាគុណភាពគឺមកអេអូតូ បាទបងប្អូន ដូចគ្នាបង OK ខ្ញុំសូមបញ្ជាក់ឡើងហ្នឹងតិចឡានគឺឯកសារអត់មាន2 3អត់មានឯកសារ fake ឯកសារអត់មានសុពលភាពឯកសារកាត់ឈ្មោះមិនបានឯកសារជាប់ពាក្យបណ្ដឹងអត់មានបើមានយើងដោះស្រាយ បើដោះមិនចេញដូរឡានថ្មី បាទ អានេះគឺជាទំនុកចិត្តជូនបង បាទបាទ ហើយឡានគឺអត់មានកាត់អត់មានដូរពណ៌ បាទ បាទអត់មានស្ងោអីទេបើមានមកយកឡានឯកសារមកយកអាថ្មីទៅវិញបាទនេះគឺជាទំនុកចិត្តជូនបងបាទក៏ដូចជាពុកម៉ែបងប្អូនយើងដែលគាត់មកទិញនៅ Auto អញ្ចឹងបើសិនជាបងប្អូនចង់បានរថយន្តដែលមានទំនុកចិត្តនិងការធានាច្បាស់លាស់អញ្ជើញមក Auto បាទអរគុណពុកម៉ែបងប្អូនដល់គ្នាអរគុណបងជូនពរហេងហេងមកណាយកឡានថ្មីសូមឲ្យការងាររស់ស៊ីឬមួយក៏ប្រកបមុខរបរអីហេងហេងទាំងអស់គ្នាបាទរស់ស៊ីមានបានបងអរគុណច្រើនបាទអរគុណពុកម៉ែបងប្អូនដល់គ្នា S Auto សាងទំនុកចិត្តធានាគុណភាព និងផ្ដល់សេវាកម្មល្អជូនលោកអ្នក។